បាទ OK សួស្តីបងហ្នឹងហើយអានេះវាកាន់តែងាយស្រួលប្រើបើសិនជាយើងចង់ចែក sub សង់ ampli មួយដើមយើងអាចដាក់អឺ graphic មួយដើម crossover មួយដើម mixer មួយឬមួយក៏ជា pre echo ចុះក៏បានដែរហើយយើងចែកទៅវាដាច់សំឡេងបានដូចគ្នាគ្រាន់តែថាអាហ្នឹងករណីដែលបងអឺប្រើ ampli មួយដើមណាបើសិនបងប្រើ ampli ពីរដើមក៏កាន់តែល្អដែរអានេះខ្ញុំអឺចែក sub មួយគូសង់មួយគូលើនោះអញ្ចឹងខ្ញុំប្រើ mixer អានេះអីវ៉ាន់មួយទឹកទេបងបើបងបងត្រូវការអីអាចតំណតំណងមកលឿនលឿនតិចមកមាននៅ graphic មួយដើមអានេះបាន80%ឆ្កោតិច crossover នេះក៏បាក់បាក់គ្នានឹងដែរវាបាន80%អញ្ចឹងដែរហើយ mixer នេះវានៅថ្មី mixer នេះវាមាន ampli ជាប់ហ៎បងអញ្ចឹងបងត្រូវការយកទៅទាំងអស់ហ្នឹងក៏បានឬមួយក៏ទិញមួយមួយក៏បានដែរលឿនលឿនបងអានេះមានតម្លៃល្អហើយចាំមកខ្ញុំដាក់លេខទូរស័ព្ទ location ឲ្យតែប៉ុណ្្នឹងទេស្រួលប្រើ។